ពណ៌កម្មច្រើនណាស់ប៉ុន្តែនេះខ្ញុំយកមកឲ្យបងប្អូនមើលពីប្រភេទពណ៌កម្មសិនណាបងប្អូនណាពណ៌កម្មនៅនេះគឺមានច្រើនប្រភេទនេះបងប្អូនឃើញទេចា៎ឈប់នឹងកម្មចេះដើម្បីបងប្អូនស្រួលមើលចា៎កម្មប្រភេទនេះបងប្អូនចា៎ប្រភេទពណ៌កម្មដល់បំណុលចា៎គឺសឹកចាំតែរៀបតាមថ្ងៃខែឆ្នាំកំណត់អស់ទាំងអស់ហ្នឹងហើយកម្មឃើញទេកម្មយើងមានពណ៌ច្រើនមែនតើហើយបងប្អូនថាអាយុ9ណាគេថាអត់ពណ៌ស្វាយស្វាយរបស់ខ្ញុំក៏ស្វាយបែបលក្ខណៈពណ៌ស្វាយឬក៏យើងអាចបានអត់មានប្រសិទ្ធភាពទេពណ៌ក្រហមឬពណ៌ចំឈូកអីនេះចា៎ប៉ុន្តែគាត់បញ្ជាក់ថាបងប្អូនយើងប្រើយើងអាចបានអត់មានប្រសិទ្ធភាពទេត្រាតែយើងប្រើរៀបតាមថ្ងៃខែឆ្នាំកំណត់បែបនេះចា៎តិចខ្ញុំយកពីរបៀបខុសទីឡូវហើយប្រើខ្សែដៃហើយម៉ែអើយមេគាត់ឈប់រងរឿងខ្ញុំហើយណាហេតុតែខ្ញុំមានច្រើនពណ៌ព្រោះថ្ងៃខែឆ្នាំកំណត់បងប្អូនអត់ដូចគ្នាចា៎ថ្ងៃខែឆ្នាំកំណត់បងប្អូនអត់ដូចគ្នាអញ្ចឹងมันមានប្រែច្រើនពណ៌ណាបងប្អូនណាចា៎នេះក៏ជាកម្មដែរចា៎បងប្អូនឃើញពណ៌ហ្នឹងហើយខ្ញុំកម្មអញ្ចឹងมันស្រួលបងប្អូនមើលចា៎ពណ៌នៅលើនេះក៏យើងទុករៀបតាមថ្ងៃខែឆ្នាំកំណត់ឲ្យបងប្អូនយើងដែរណាចា៎សម្រាប់បងប្អូនយើងអ្នកខ្លះគាត់សម័យនេះគាត់ចូលចិត្តពាក់ពណ៌នេះពណ៌នេះសក្សមឬក៏ពណ៌បែបនេះចា៎ឬក៏ពណ៌ពីរប្រភេទនេះសត់សត់ណាបងប្អូនឃើញទេនេះពណ៌ពីរនេះចាប៉ុន្តែឃើញទេនេះអា3ពណ៌នេះគេជឿចិត្តពាក់សត់សត់ណាពិតទៅអ្នកដែលពាក់ទៅអត់ត្រូវបងប្អូនណាគ្រោះថ្នាក់ណាចាអ្នកដែលពាក់ទៅវាអត់ត្រូវជាមួយថ្ងៃខែឆ្នាំកណ្ដាលយើងណាគ្រោះថ្នាក់ណាចាឲ្យប្រយ័ត្នណាហើយកម្មទាំងអស់គឺជួយបានតាំងពីរឿងបញ្ហាការងារការរស់ស៊ីការតំណែងឬក៏7000ពិសេស7000ចឹងឬការដោះបំណុលនេះគេហៅកម្មដោះបំណុលសម្រាប់កម្មផ្នែកឆ្មាខ្ញុំក៏ច្រើនដែរបងប្អូននេះជាកម្មផ្នែកឆ្មាប្រភេទកម្មផ្នែកឆ្មាបងប្អូនខ្ញុំយកកម្មនេះបងប្អូនពេលដែលខ្ញុំនិយាយទៅជាខ្សែដៃបងប្អូនមើលពណ៌កម្មគាត់ច្បាស់ទេអញ្ចឹងទៅខ្ញុំយកជាខ្សែអញ្ចឹងដាក់ឲ្យបងប្អូនមើលវិញហ៎នេះកម្មផ្នែកឆ្មាហើយមានច្រើនពណ៌ណាបងប្អូនណាមានច្រើនពណ៌ណាដែលយើងរៀបតាមយកពណ៌ទាំងអស់នឹងយើងទៅរៀបតាមថ្ងៃខែឆ្នាំកំណត់ឲ្យបងប្អូនណាកម្មផ្នែកឆ្មានេះគឺពាក់ព័ន្ធជាមួយនឹងតាក់ទងជាមួយអ្នកដែលធ្វើដំណើរផ្លូវឆ្ងាយគាត់ខ្លាចទេណាគាត់ខ្លាចប៉ះអំពើអំពើឬប៉ះពួកអមនុស្សចាគឺគេប្រើកម្មផ្នែកឆ្មាតែកម្មមុននេះមិញគេហៅថាកម្មដោះបំណុលមុនហ្នឹងគេថាកម្មដោះបំណុលបងប្អូនឃើញពណ៌ហ្នឹងពណ៌កន្លែងហ្នឹងច្រើនណាស់ណាចាមិនមែនជាលេងទេពណ៌នៅកន្លែងខ្ញុំជាង80ពណ៌បងប្អូនបាទខ្ញុំអាចរៀបតាមហើយខែឆ្នាំកណ្ដាលបានមានបងប្អូនខ្លះក៏ថាម៉ែខ្ញុំទិញកន្លែងគេនេះពាក់អត់មានប្រសិទ្ធភាពខ្ញុំសួរថាឯពាក់អីខ្ញុំពាក់1000ខ្ញុំថាសំណាងឯនេះកន្លែងមានរឿងអីយោចាសំណាងឯនេះកន្លែងពាក់ទៅមិនមានរឿងអីយោព្រោះធម្មតាខ្ញុំពាក់1000មានបញ្ហាណាព្រោះថ្ងៃខែឆ្នាំកណ្ដាលរបស់យើងណាវាអាចប៉ះមួយយើងហ្នឹងវាអាចបង្កជារឿងជាហេតុដល់យើងចាមានពណ៌ច្រើនទៀតអ្នកបងប្អូនយើងចានេះក៏ជាកម្មដែរចា៎នេះក៏ពណ៌ដែរហើយពណ៌នេះជាមួយពណ៌នេះខុសគ្នានេះខ្ញុំយកបីពណ៌នេះឲ្យបងប្អូនមើលពណ៌ដែលគេនិយមប្រើនៅឥឡូវហ្នឹងគេនិយមប្រើចា៎នេះខ្ញុំឃើញគាត់និយមប្រើពណ៌នេះមួយចា៎ពណ៌នេះពីរពណ៌នេះហ្នឹងនេះពណ៌នេះចា៎ខ្ញុំចាក់ឲ្យមើលសិនពណ៌ដែលគេនិយមប្រើចាំបន្តិចសិនហើយឲ្យយីប៉ះលើវាបានហើយនេះបងប្អូនឃើញពណ៌ហ្នឹងពណ៌វាដូចគ្នាហ្នឹងកម្មនេះណាអានេះអាម៉ា
ួយខ្សែនេះក៏ពណ៌ដូចគ្នាដែរឃើញទេពណ៌វាជាលាគ្នាតែវាមិនមែនទេអញ្ចឹងខ្ញុំឃើញបងប្អូននឹងច្រើនណាស់ចូលចិត្តពណ៌នឹងសក់សំមិនហាមទេប៉ុន្តែបងប្អូនមើលសិនថាថ្ងៃខែឆ្នាំកណាត់យើងត្រូវអត់បើកាលណាតែថ្ងៃខែឆ្នាំកណាត់យើងអត់ត្រូវកុំពេលអីប៉ះពណ៌ខ្លាំងណាស់ចា៎វាជាថ្មធម្មជាតិទេប៉ុន្តែយើងចង់និយាយប៉ះពាល់ទៅលើរិស័យរបស់យើងចាវាប៉ះពាល់ទៅលើរិស័យរបស់យើងកន្លែងហ្នឹងណាហ្នឹងហើយកន្លែងខ្ញុំនិយាយចាំដូចរៀបអឺនេះអញ្ចឹងដូចរៀបឆ្នាំយើងញ៉ាំអញ្ចឹងចាបាទបងប្អូនអត់ចំណាំពណ៌ក៏ថាពណ៌តែមួយអត់ទេពណ៌ខ្ញុំយកមកមុខខ្ញុំយកតែខ្សែយើងឲ្យបងប្អូនមើលពណ៌ណាកៅនឹងប៉ាណែស្វាយហ្វាយហ្វាយកម៉ៅចាំមើលចេះបងប្អូនអើយមើលមិនឲ្យបងប្អូនមើលយល់ហ្មងឲ្យច្បាស់ទៅពណ៌ណាចាខ្ញុំហៅដាក់ឲ្យច្បាស់ជាងបន្តិចពណ៌នេះតើតែយើងមើលនេះអើយចេះបានមើលយល់អើមើលច្បាស់នេះឃើញពណ៌នេះគឺពណ៌កម៉ៅខ្លាំងចាក៏យើងរៀបទៅឲ្យបងប្អូនដែរកម្រិតកម្មរបស់ខ្ញុំដូចខ្ញុំប្រាប់ចឹងគឺកម្មលេខ1លេខ1ឲ្យបងប្អូនហ្មងចាចង់បានពណ៌អីក៏មានដែរប៉ុន្តែគាត់ថាឆ្នាំបងប្អូនអត់ដូចគ្នាយើងរៀបឲ្យពណ៌ដូចគ្នាឲ្យបងប្អូនបានទេអូនរត់ឲ្យបងប្អូនឆ្នាំពណ៌អញ្ចឹងតែយើងមិនពណ៌អញ្ចឹងឲ្យបងប្អូនណាណែអង្កាប់ភេទឆ្មានៅសំទៀតនេះណាពណ៌នេះបងប្អូនឃើញពណ៌ទេពីពណ៌នេះយើងមើលពីចង្អាតមើលដាក់ចូលចិត្តថាពណ៌ជាមួយគ្នាតែកាប់ពត់វាពណ៌មួយគ្នាវាពណ៌ផ្សេងគ្នាបងប្អូនឃើញទេអានេះក៏ចឹងដែរប្រហែលនេះណាគឺខុសគ្នាបងប្អូនមើលឲ្យច្បាស់ណាអញ្ចឹងអ្នកដែលគាត់ចាមិនសូវសម្បោស្នេហ៍មិនសូវលូកដោដាច់ឬក៏គាត់ថាជាខ្ញុំធ្វើតណ្ហាខ្លាចចាខ្ញុំត្រូវការវត្ថុការពារប្រភេទកម្មអស់ហ្នឹងគឺជួយយើងបានហើយកន្លែងខ្លះបងប្អូនណាយកមកអធិបតាមថ្ងៃខែឆ្នាំកណ្ដាលផងអឺដូចជាលូកមួយខ្សែ50ដុល្លារមួយខ្សែ50ដុល្លារគាត់អធិបតាមថ្ងៃខែឆ្នាំកណ្ដាលទេចាអានេះគឺប្រភេទនៅចានេះគឺខ្មែរយើងឲ្យឈ្មោះថាប្រភេទអឺនៅណាចាមិនមែនជាប់ណាបងប្អូនណាអង្កាំនេះគឺអង្កាំភ្នែកខ្លាប៉ុន្តែយើងមើលទៅចិត្តចឹងមើលអត់ឃើញពណ៌វានេះទេវាខ្មៅតែវាខ្មៅងឹលហ្មងនេះឃើញទេបងប្អូនឃើញទេចាហើយនេះខ្ញុំហៅកាត់នេះនេះពណ៌មួយនេះអានេះភ្នែកខ្លាខ្មៅបងប្អូនឃើញទេនេះភ្នែកខ្លាខ្មៅនេះសពសំតារៀបតាមថ្ងៃខែឆ្នាំកណាត់ឲ្យបងប្អូនទាំងអស់ណាសម័យដាក់ពណ៌ស្វាយនេះក៏មានមិនចេះតិចពណ៌ដែរនេះពណ៌ស្វាយនេះពណ៌ស្វាយមានច្រើនចាឃើញនេះក៏ណាពណ៌ស្វាយអានេះសពថ្មធម្មជាតិទាំងអស់បងប្អូនមិនភ័យទេអូធម្មជាតិរៀបថ្ងៃទៅចិញ្ចែកតែខ្សែដៃមួយមួយអញ្ចឹងចាដែលយើងឆ្លំធៀបឲ្យបងប្អូនយើងឲ្យឆ្លំធៀបនោះឆ្លំមិនមនុស្សយើងមនុស្សស្រីយើងធៀបញីចាមនុស្សប្រុសធៀបឈ្មោះអញ្ចឹងស្មើនឹងយ៉ាងនឹងយិនយ៉ាងជាមួយនឹងយិននេះឃើញទេពេលយើងរៀបទៅអញ្ចឹងពេលយើងចាប់ឲ្យបងប្អូនមើលបងប្អូនចេះតែឆ្ងល់ថាមិនបានទៅយើងអត់ទេគឺយើងត្រូវការឆ្លំធៀបតែបើបងប្អូនពាក់ទៅពួនកម្មសិទ្ធិសិនមិនបាច់ពាក់ទេវាប៉ះពាល់សុខភាពយើង
ប៉ះពាល់ហ្នឹងមិនថាកម្មវាមកប៉ះអីទេប៉ុន្តែវាប៉ះពាល់ជាមួយនឹងការគិតផ្នែកកំណត់ឬក៏សតិបញ្ញារបស់យើងអាហ្នឹងក៏តកតទៅមកសុខភាពដែរតែយើងសើយកខ្សែតអីសុភមង្គលយើងត្រូវការដាក់ PC ដាក់ថ្មពលឺហើយថ្មពលឺនឹងសួរថាកន្លែងផ្សាក់មានលក់អីណាចាព្រោះថ្មពលឺនេះថ្មធម្មជាតិមានអាយុកាលជាង300ឆ្នាំថ្មពលឺនេះកាន់តែចាស់កាន់តែពណ៌កម្មៅកាន់តែអាយុកាលកាន់តែយូរតែបើពណ៌វាយ៉ាងចេះអានឹងក៏100 200ឆ្នាំហើយតែបើថាវាបានកម្មៅប៉ុណ្ណេះហើយបងប្អូនជាង300ឆ្នាំហើយដូចស្រុកឈើចឹងណាវាកាន់តែចាស់សបកវាក៏កាន់តែលឹងខៀវលងិតទៅខៀវលងិតទៅណាចាវាកាន់តែអញ្ចឹងតម្លៃរបស់វាក៏ដូចគ្នាដែរដូចពេជ្រអញ្ចឹងណាចានេះប្រភេទហ្នឹងណាហ្នឹងឃើញកម្មហ្នឹងតាមថ្ងៃខែឆ្នាំកណ្ដាលឲ្យប៉ុណ្្នឹងហើយមិនជឿជាក់ទៀតមិនទុកចិត្តទៀតហើយខ្ញុំមាន feedback យកមកផុសរាល់ថ្ងៃអីបងប្អូនទៀតបើមិនទុកចិត្តខ្ញុំទេមិនដាក់ថាមិនអីទេហើយដូចខ្ញុំចង់និយាយថាវាសំគួយដែលបងប្អូនត្រូវចាញ់បោះគេយ៉ាអូនេះអីកាលណាដែលយើងនិយាយត្រង់គេមិនសូវជឿទេបើថែមថែមថយអាបកែថែមលើថែមខាងក្រោមបងប្អូនជឿខ្លាំងអញ្ចឹងណាអាយបើខ្ញុំចង់និយាយយកខ្លាចគេក៏យកបានដែរមិនមែនថាយកមកកើតទេយកបានលើតែគ្នាប៉ុន្តែយើងវាអត់ចង់និយាយចូលស្អាតថាយើងអត់ចង់ចាយើងអត់ចង់ទេ